ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំស្លកសម្លកកោបារាំងណាបងប្អូនកកោបារាំងមានអីខ្លះកកោបារាំងថាមានសាច់ទេគឺមានតែបន្លែសុទ្ធបន្លែនេះបងប្អូនមានបន្លែនៅក្នុងទូបែដាក់ទៅហើយនេះមានត្រប់មានអណោងនេះអានេះអានេះអណោងផបារាំងខ្ញុំបេះពីចការខ្លួនឯងទាំងអស់ហ្នឹងបន្លែសុទ្ធបន្លែក្នុងចការខ្លួនឯងហើយមានម្ទេសផ្លោកក្រហមមានម្ទេសផ្លោកខៀវអីចឹងទៅបងប្អូនដាក់ទៅនេះខ្ញុំមានតែម្ទេសផ្លោកពណ៌លឿងទេហើយយើងចាត់វាដុំដុំចឹងមកហើយមានពេញប៉ោះនេះពេញប៉ោះចការដែរហើយខ្ទឹមបារាំងយើងចាត់វាចំណិតចិត្តហ្នឹងឥឡូវមើលមកពើពីរបៀបធ្វើទាំងអស់គ្នានេះខ្ទឹមបារាំងហើយនឹងទឹកពេញប៉ោះហើយអានេះទឹកពេញប៉ោះដែរតែទឹកពេញប៉ោះអាខាប់គេយកតែអាខាប់អាខាប់សុទ្ធហ្មងអានេះទឹកពេញប៉ោះធម្មតាធ្វើខ្លួនឯងដែរឥឡូវយើងមកមើលពីរបៀបធ្វើទាំងអស់គ្នាចាយើងចាក់ប្រេងចូលមកបងប្អូនអត់មានប្រេងអូលីវប្រើប្រេងធម្មតាក៏បានដែរឥឡូវយើងចាក់ខ្ទឹមបារាំងចូលមកយើងលីងខ្ទឹមបារាំងវាឲ្យឈ្ងុយតិចមកណាចាបន្ទាប់មកពីយើងលីងខ្ទឹមបារាំងឲ្យវាឡើងឈ្ងុយតិចមកបន្ទាប់មកយើងដាក់ទឹកពេញប៉ោះចូលទឹកពេញប៉ោះអាខាប់ហ្នឹងដាក់ចូលទៅដើម្បីឲ្យវាមានពណ៌ក្រហមព្រោះអាសម្លកកូនគេត្រូវការឲ្យវាឡើងពណ៌យើងក្រហមតិចចឹងណាបងប្អូនអត់មានបាច់ដាក់ទេដាក់ទឹកពេញប៉ោះធម្មតាក៏បានដែរតែចាំខ្ញុំមានហើយយើងដាក់ទៅហើយយើងលីងវាតិចមកឲ្យវាឡើងពណ៌ក្រហមតិចមកអត់បានចាក់បន្លែដែលយើងហាន់វាដុំដុំចឹងតូចតូចចឹងមកចាក់ចូលអស់មកណាបងប្អូនចាក់បន្លែចាក់ពេញប៉ោះចាក់ឲ្យចូលមកចាក់បន្លែក្នុងចង្ការរបស់យើងហើយញ៉ាំទៅសុខភាពល្អចាក់បន្លែសុទ្ធហ្មងបន្លែដែលយើងដាំខ្លួនយើងគឺយកសុខស្អាតធម្មជាតិពិតពិតបាទមកយើងដាក់គ្រឿងតិចណាបងប្អូនយើងដាក់អំបិលកាហ្វេកាពីកាហ្វេចឹងមកហើយនឹងស្ករមួយកាពីកាហ្វេដែរមកដើម្បីឲ្យវាកាត់ជាតិជូរហ្នឹងហើយម្សៅជាតិមន់ក៏មួយកាពីកាហ្វេដែរហើយបន្ទាប់មកខ្ញុំដាក់ម្សៅខ្ទឹមនេះមួយកាពីកាហ្វេដែរមកបងប្អូនអត់មានបាច់ដែរដាក់ខ្ទឹមសខ្ទឹមស្រស់ទៅក៏បានដែរដាក់ខ្ទឹមស្រស់ទៅហើយបន្ទាប់មកចាក់ទឹកពេញប៉ោះចូលទៅទឹកពេញប៉ោះហើយខ្ញុំមានមួយបាត់ហ្នឹងយើងចាក់ចូលហើយយើងកូរវាឲ្យសព្វមកយើងតោះមកយើងចាក់ទឹកចូលបន្តិចមកណាទឹកប្រហែលជាមួយកូនកៅមកយើងរងាស់វាឲ្យក្រពះវាហើយនេះគឺស្មៅបារាំងណាបងប្អូនយើងដាក់វាទៅដើម្បីឲ្យវាធំក្រឹកឈ្ងុយបើបងប្អូនអត់មានបាច់ដាក់ទេធ្វើតែអញ្ចឹងទៅក៏បានដែរនេះខ្ញុំដាក់ចូលមកហើយយើងក្រពះវាទុកក្នុងរយៈពេល20នាទីណាយើងរងាស់ដើម្បីឲ្យបន្លែហ្នឹងវាឆ្អិនល្អដូចសម្រាប់ខុសគ្នាទេគ្រាន់តែសម្រាប់កកូយើងមានបន្លែច្រើនចឹងមានសាច់មានអីតែនេះគេអត់ឆ្លអញ្ចឹងតែគេដាក់សាច់ទៀតណាគឺរបៀបនឹងស្រុកគេចាបងប្អូននេះសម្លកកូរបារាំងនេះខ្ញុំរងាស់បានមួយសន្ទុះហើយឥឡូវបើបងប្អូនចូលចិត្តបន្លែឲ្យវារៀងរលួយរងាស់យូរជាងនឹងទីទៀតទៅណាបើបងប្អូនមិនសូវចូលចិត្តបន្លែឲ្យឆ្អិនខ្លាំងទេរងាស់តែ10នាទីអីទៅបានហើយឥឡូវវាឆ្អិនហើយនេះតែប៉ុណ្្នឹងឯងហើយយើងអាចញ៉ាំជាមួយសាច់អាំងជាមួយត្រីអាំងសាច់អីផ្សេងៗទៀតក៏បានដែរយើងញ៉ាំអញ្ចឹងណាយើងញ៉ាំចឹងទៅបន្លែវាគ្រប់មុខបន្លែវាមានច្រើន3 4មុខអញ្ចឹងគឺឆ្ងាញ់ណាស់ចា៎ហើយសម្រាប់កកោបារាំងរបស់នាងខ្ញុំបានចិត្តដល់ទីបញ្ចប់ណាបងប្អូនមានតែប៉ុណ្្នឹងអាចអបអរធ្វើទេបងប្អូនអាចសាកទៅញ៉ាំទៅសុខយើងសម្បូរបន្លែអីគ្រប់មុខអញ្ចឹងទៅយើងធ្វើចឹងមកទឹកពេញប៉ោះយើងធ្វើខ្លួនឯងទៅបើបងប្អូនមានពេលបើអត់មានពេលទេទិញគេស្លាប់មកហ្នឹងហើយតែប៉ុណ្្នឹងឯងអរគុណច្រើនជម្រាបលា